ទស្សនិកជនជាទីគោរពអ្នកនាំពាក្យក្រសួងការបរទេសចិនបានបង្ហាញក្តីសង្ឃឹមនៅក្នុងសន្និសីទសារព័ត៌មានប្រចាំថ្ងៃថាការបើកទំព័រថ្មីនៃទំនាក់ទំនងរវាងប្រទេសជប៉ុននិងកូរ៉េខាងត្បូងនឹងអភិវឌ្ឍក្នុងទិសដៅត្រឹមត្រូវដែលមិនបង្កអស្ថិរភាពនិងវិបលភាពនៅក្នុងតំបន់ឡើយអ្នកនាំពាក្យក្រសួងការបរទេសចិនបាននិយាយថាប្រទេសចិនប្រឆាំងនឹងប្លុកផ្ដាច់មុខនៃប្រទេសនីមួយៗហើយសង្ឃឹមថាទំនាក់ទំនងជប៉ុននិងកូរ៉េខាងត្បូងនឹងអភិវឌ្ឍក្នុងទិសដៅដែលអំណោយផលដល់សន្តិភាពស្ថិរភាពនិងវិបលភាពក្នុងតំបន់នេះបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានសិនហួរនៅថ្ងៃប្រហ័សទី16ខែមីនាឆ្នាំ2023លោកវ៉ាងវិនពិនបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានប្រចាំថ្ងៃនៅពេលឆ្លើយសំណួរពន្យល់ថាក្នុងនាមជាអ្នកចិត្តខាងដល់ចិត្តស្និទ្ធរបស់ប្រទេសទាំងពីរប្រទេសចិនបានកត់សម្គាល់ពីអន្តរកម្មនាពេលថ្មីៗនេះរវាងប្រទេសជប៉ុននិងកូរ៉េខាងត្បូងនឹងការផ្លាស់ប្ដូរនៅក្នុងទំនាក់ទំនងរបស់ពួកគេលោកវ៉ាងបានកត់សម្គាល់ថាការឈ្លានពាននិងការគ្រប់គ្រងអាណានិគមនៃរបបយោធានិយមរបស់ជប៉ុនកាលពីអតីតកាលបាននាំមកនូវគ្រោះមហន្តរាយដ៏ធំដល់ប្រទេសចិនកូរ៉េខាងត្បូងក៏ដូចជាអាស៊ីទាំងមូលដោយក៏សម្គាល់ថាប្រទេសចិនជប៉ុននិងកូរ៉េខាងត្បូងគឺជាដៃគូសេដ្ឋកិច្ចនិងពាណិជ្ជកម្មដ៏សំខាន់របស់គ្នាទៅវិញទៅមកលោកវ៉ាងបាននិយាយថាវាគឺជាផលប្រយោជន៍រួមរបស់ភាគីទាំង3នៅក្នុងតំបន់ដើម្បីរួមគ្នារក្សាស្ថិរភាពនិងខ្សែសង្វាក់ផ្គត់ផ្គង់ដោយគ្មានការរារាំងនៅកម្រិតតំបន់និងពិភពលោក